ំបាទឈ្មោះសុធាជាអ្នកដឹកនាំរឿងមន្តតេស្នេហ៍នេះខ្ញុំប៉ានារីតំណាងឲ្យផលិតផល Pons Acne Clear បាទហើយរដូវកាលទី2របស់យើងរឿងមន្តតេស្នេហ៍បានឈានចូលមកដល់ទីបញ្ចប់កាលពីថ្ងៃសៅរ៍សប្តាហ៍មុនអរគុណទស្សនិកជនទាំងអស់គ្នាដែលបានគាំទ្ររឿងរបស់យើងឃើញថាចំនួនអ្នកមើល Share និង Like ហ្នឹងគឺចំនួនច្រើនមែនទែនហើយអ្វីដែលយើងចូលរួមមកថ្ងៃនេះយើងចង់ចែករំលែកថាសម្រាប់រដូវកាលទី2នេះយើងបានខិតខំប្រឹងប្រែងសរសេរសាច់រឿងរបស់យើងឲ្យល្អខុសពីលើកមុនដោយនៅរដូវកាលទី1សាច់រឿងរបស់យើងគឺផ្ដោតទៅលើក្មេងស្រីដែលគាត់មានផ្ទៃមុខកើតមុនហើយគាត់បានក្រាស់ស្រឡាញ់ប្រុសស្អាតនៅសាលារបស់គាត់អញ្ចឹងដើម្បីឲ្យខុសគ្នាសម្រាប់រដូវកាលនេះយើងផ្ដោតសាច់រឿងរបស់យើងនៅទៅលើមិត្តយុវវ័យនៅវិទ្យាល័យដដែលប៉ុន្តែសម្រាប់រដូវកាលនេះយើងផ្ដោតសាច់រឿងទៅលើបញ្ហាមិត្តភាពនៅវិទ្យាល័យរបស់មិត្តយុវវ័យយើងម្ដងជាការពិតណាស់យុវវ័យនៅវិទ្យាល័យជាទូទៅពួកគាត់តែងតែមកមានញឹកជាមួយនឹងសកម្មភាពប្រចាំថ្ងៃដូចជាត្រូវទៅសាលាលេងកីឡារៀនសូត្រនិងពេលខ្លះមានសម្ពាធនៅផ្ទះផងដែរដូចជាទូឯកស្រីរបស់យើងក្នុងរឿងអញ្ចឹងដល់ណាគាត់មានសម្ពាធខ្លាំងពេកសម្រាប់ឲ្យសិស្សបានគ្រប់ខំរៀនត្រូវប្រឡងសិក្សាកាយផងហើយស្របពេលជាមួយវ័យគាត់កំពុងតែលូតលាស់ការបំរែបំរួលអរម៉ូនធ្វើឲ្យមុខគាត់មានកើតមុនហើយផលិតផល Pons Acne Clear ជាមួយបច្ចេកវិទ្យាថ្មី Thymothy Essence Lock and Clear អាចជួយកម្ចាត់មុនយ៉ាងមានប្រសិទ្ធភាពនិងឆាប់រហ័សដែលទូអាចស្រីរបស់យើងបានប្រើផលិតផល Pons Acne Clear ហើយមុខគាត់ស្អាតអរម៉ូននិងមានទំនុកចិត្តឡើងវិញបាទហើយចំណុចមួយទៀតនោះគឺយើងចង់និយាយតាក់ទងជាមួយនឹងចំណងជើងរឿងរបស់យើងមិត្តភក្តិស្នេហ៍តាក់ទងជាមួយនឹងការសរសេរគឺមានអ្នកសួរថាហេតុអីបានយើងសរសេរអញ្ចឹងណាតាមពិតទៅយើងមានគោលបំណងក្នុងការសរសេរនេះគឺដោយសារតែពាក្យភក្តិដែលយើងសរសេរហ្នឹងគឺសំដៅទៅលើផ្ទៃមុខដោយសារតែរឿងរបស់យើងយើងផ្ដោតសំខាន់ទៅលើសម្រស់ហើយយើងទទួលបានការឧបត្ថម្ភពី Phone Acne Clear អញ្ចឹងសម្រាប់សាច់រឿងហ្នឹងគឺយើងសរសេរមិត្តភក្តិស្នេហ៍មិត្តភក្តិដែលជាទូទៅពាក្យដែលយើងសម្ដៅទៅលើអ្នកដែលរាប់អានគ្នាអ្នកដែលស្គាល់គ្នាស្រឡាញ់គ្នាទៅវិញទៅមកហ្នឹងភ័ក្រយើងសម្ដៅលើផ្ទៃមុខតាក់ស្នេហ៍យើងសម្ដៅទៅលើអ្នកដែលតាក់ទាញការចាប់អារម្មណ៍អ្នកដែលតាក់ទាញការស្រឡាញ់ផ្សេងផ្សេងអញ្ចឹងសរុបមកវិញពាក្យថាមិត្តភ័ក្រតាក់ស្នេហ៍នេះគឺយើងចង់សម្ដៅទៅលើមិត្តភ័ក្រដែលគាត់មានមុខស្រស់ស្អាតហើយមុខរបស់គាត់គឺតាក់ទាញនៅក្តីស្រឡាញ់ជុំវិញខ្លួនរបស់គាត់ហ្នឹងបាទហើយសម្រាប់តួរបស់យើងអង្គុយយូររយរោមមានអីនិយាយជាចុងក្រោយអូខេឥឡូវខ្ញុំសូមនិយាយមុនណាចាសម្រាប់រដូវកាលថ្មីនេះខ្ញុំសូមអរគុណទៅដល់ទស្សនិកជនទាំងអស់ដែលពួកគាត់តែងតែគាំទ្រហើយនឹងជួយចែករំលែកនៅរឿងរបស់ពួកយើងហើយនឹងការផ្ដល់មតិយោបល់នៅលើ Facebook Page និង YouTube Channel របស់ពួកយើងចាសូមអរគុណទៅដល់អ្នកតាមដានទស្សនាទាំងអស់ដែលបានតាមដានក៏ដូចជាគ្រប់គ្រងនៃការសម្ដែងរបស់តួអង្គនីមួយៗរបស់ពួកយើងផងដែរជាពិសេសតួអង្គថ្មីដែលខ្ញុំតាំងពីដើមដល់ចប់ផងដែរហើយពួកយើងនឹងមានអ្វីៗថ្មីបន្ថែមជាងនេះទៀតបាទទោះបីជាសាច់រឿងរបស់យើងបានដល់ទីបញ្ចប់ក្តីប៉ុន្តែនៅក្នុងទំព័រ Facebook របស់យើង YouTube Channel ក៏ដូចជា Instagram នៅតែមានអ្វីថ្មីថ្មីជាច្រើនទៀតដើម្បីចែករំលែកទៅកាន់ទស្សនិកជនហើយយើងក៏បានផ្លេចផងដែរអរគុណសម្រាប់អ្នកដែល sponsor ក្នុងការផលិតរឿងមុនតេស្នារបស់យើងគឺហ្វូមលាមកកំចាត់មុនផុនអាក់នេគ្រីជាចុងក្រោយមុនតេស្នាស្វាញអ្នកទាំងអស់គ្នា